លោកសោមសម្បត្តិដែលជាអ្នកជំនួយលើបិឈ្មោះមួយរូបនិងជាអ្នកប្រឹក្សាយ្បល់អំពីការធ្វើជំនួយត្រូវបានតុលាការកោះហៅឲ្យចូលបំភ្លឺនៅដំបះខេសាហាខੰងមុខនេះក្នុងនាមជាជនសងសាយពាក់ព័ន្ធនឹងការបដិងប្រដាល់ចំនួន5ប័ត្រចោតដែលក្នុងនោះក៏មានប័ត្រញុះញង់ផងដែរសមីខ្លួនអះអាងថាលោកនឹងចូលទៅបំភ្លឺតាមការកោះហៅរបស់តុលាការដើម្បីបញ្ជាក់ពីភាពស្អាតស្អំលោកសោមសម្បត្តិអគ្គនាយកក្រមហ៊ុន Campaign ឆ្នាំពួជិត អ្នកជំនាញដែលបំរៀនអំពីការធ្វើចំណួយត្រូវបានទូឡាកាឱ្យចូលបំភ្លឺនៅថ្ងៃទី3ខែសីហាឆ្នាំ2022ពាកព័ន្ធនឹងពីបណ្ដឹងដែលប្តឹងចំនួន5ប័ត្រចោតរួមមានប័ត្ររំលោភលើទំនុកចិត្តប័ត្ររំលោភលើភាពល្ងង់ខ្លៅឬភាពទន់ខ្សោយប័ត្រញុះញង់ឱ្យប្រព្រឹត្តបទឧក្រិដ្ឋជាអតប័ត្រលួចលក់អចលនវត្ថុរបស់អ្នកដតីនិងប័ត្របំភាន់មន្ត្រីសុរិយោដីក្នុងការចោទបញ្ជីពាកបណ្ដឹងនេះធ្វើឡើងតាមរយៈមេធាវីចំនួន3 មេនះដែលដំណាងឲ្យដាស់ម្តងម្តងមេនះរួមមានមេធាវីឡុងបញ្ញាវឌ្ឍិគឺលោករដ្ឋនិមលឡុងអាននបញ្ញានេះបើតាមដីការកោះហៅមួយរបស់លោកអ៊ុំសុភិកព្រះរាជអញ្ញារងនៃអាយកាអ៊ុំសាឡាដំបងចុះថ្ងៃទី14ខែកក្កដាឆ្នាំ2022ដែល VOA ទទួលបានលោកសោមសម្បត្តិប្រាប់ VOA នៅថ្ងៃពុធនេះថាលោកនឹងចូលបំភ្លឺតាមការកោះហៅរបស់តុលាការដើម្បីបកស្រាយពីភាពស្អាតស្អំរបស់លោកការចោតប្រកាន់នេះ ពីវាມັນມັນមានពីព្រមត្រូវហ្នឹងហើយគេវារុំលប់លើសុចរិតធិបរបស់ខ្ញុំវារុំលប់លើវិក្តីថ្លៃធូននិងកិត្តិយសរបស់ខ្ញុំណាក៏ប៉ុន្តែ ផ្លូវច្បាប់យើងត្រូវតែតស៊ូទៅតាមផ្លូវច្បាប់លោកបានការពារខ្លួនថាលោកមិនបានធ្វើអ្វីដូចការចាត់ប្រក័នរបស់បកគលម្នាក់ដែលលោកបញ្ជាក់ថាមានឈ្មោះលោកសាមិតវិរៈហៅប៉ិចធឿនដែលបានបង្ដឹងរូបលោកលោកបានថែមថាលោកធ្លាប់ជួយដើមបង្ដឹងក្នុងការដោះស្រាយរឿងដេីធ្លីការលំឡងឆ្នាំ2017លោកបានដោះស្រាយជូនទេវីគាត់ក្នុងអ្នកដែលតំណោះមួយគាត់ក្នុងអស់ជាង30ម៉ឺនដុល្លារថែមពីលើទៀតប៉ុន្តែគាត់គឺជាមនុស្សដែលលោភលន់មិន មិនចេះអាចបាទហើយគាត់ចេះតែរត់ពឹងមនុស្សម្នេហើយទៅមនុស្សម្នេទៀតទៅមនុស្សម្នេទៀត VOE មិនទាន់អាចសុំការបញ្ជាាពីដាំបੰដឹងលោកសាមិតវិរៈបាននៅល័យទេចំណែកមេធាវីទាំង3របស់ដាំបੰដឹងដែល VOE បានតេកតងទៅរួមមានមេធាវីលងបញ្ញាវុធគឹមរត្និមុលលងអាណនបញ្ញាសុំមិនបញ្ជាាໄວបន្ថែមនោះទេដ៏អោយអ្នកសាព័ត៌មានសម្លេងសហរដ្ឋអាមេរិកមើលតាមដេកាកោះហៅរបស់សាលាដំបូងរាជជំនុំភ្នំពេញ long anon បញ្ញាមេធាវីម្នាក់របស់ដើមមិនដឹងបញ្ជាក់យ៉ាងខ្លីថាខ្ញុំមិនបន្តអាចឆ្លោយីបានទេទុកឲ្យព្រេងអាដែលគាត់ជាអ្នកដាំតំណាងឲ្យរដ្ឋនឹងជាអ្នកទទួលគាត់ទៅបណ្ដឹងអញ្ញាដើម្បីបိုက်គាត់ទៅ សូត្រចំណោយចឹងតើប្រសិនបើទូឡាការរកឃើញកំហុសរបស់លោកសោមសម្បត្តិថាបានរំលោភលើទំនុកចិត្តនោះលោកអាចនឹងត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី6ខែទៅដល់3ឆ្នាំនិងពិន័យជាប្រាក់ពី1លានរៀលទៅដល់6លានរៀលរីឯពីរយៈជាធានីភ្នំពេញខ្ញុំហានូយ VOA